សម្រាប់ with you បណ្ដាញផ្សារព័ត៌មានរបស់កម្ពុជាហើយជាពិសេសគឺតទៅនឹងទុននទីជាពិសេសគឺគណៈកម្មការដើម្បីសិទ្ធិបោះឆ្នោតរបស់ខ្មែរនៅក្រៅប្រទេសយើងវិលត្រឡប់មកជួបនឹងនយោបាយប្រតិបត្តិរបស់យើងគឺ The Sirok ដែលជានយោបាយប្រតិបត្តិគាត់មានឈ្មោះថាបងសិង្ហសុផុនហើយយើងបានសម្ភាសជាពិសេសគឺមិត្តអ្នកស្ដាប់ទាំងអស់នឹងបានតាមដានស្ដាប់ជារឿយៗទាក់ទងនឹងសិទ្ធិបោះឆ្នោតរបស់ខ្មែរនៅក្រៅប្រទេសដែលពួកគាត់បានរុករើឬជាពិសេសគឺព្យាយាមដើម្បីឲ្យអ្នកនៅក្រៅប្រទេសមានសិទ្ធិបោះឆ្នោតដូចជាកំឡុងឆ្នាំ2013ផងដែរហើយកិច្ចសម្ភាសបន្ទាប់នេះគឺយើងចង់លើកសំណួរសួរទៅគាត់ពីព្រោះថាយើងបានសួរហើយជាពិសេសមិត្តអ្នកស្ដាប់ទាំងអស់នឹងបានទទួលព័ត៌មានជាច្រើនហើយហើយយើងចង់សួរតាក់ទងនឹងអង្គការរបស់គាត់ពីព្រោះថាគាត់ជាបេក្ខនយោបាយប្រតិបត្តិគាត់នឹងបានចែករំលែកនៅព័ត៌មានខ្លះៗជាពិសេសគឺចំណេះដឹងទាក់ទងនឹងការបោះឆ្នោតតែម្ដងអញ្ចឹងឱកាសនិងឧបសគ្គសម្រាប់អង្គការដឺសូរ៉ុកនឹងមានអីខ្លះបងជួយបញ្ជាក់ពន្យល់ផងបងកណាជាបឋមខ្ញុំកណាសូមកាត់ថ្លៃពុំព្រះអង្គដែលជាទីកោគឺព្រះអង្គរិទ្ធដែលបានអ្នកបងពេលវេលាដូចជាអ្នកដឹងចូលរួមជាទីកោហើយលើកជាសំណួរល្អៗកន្លងមកហើយក៏ដូចជាក្នុងពេលនេះដែរហើយអរទៀតសូមកាត់ថ្លៃបង្គំធារានុធារៈគ្រប់ព្រះអង្គដែលយកចិត្តយកចិត្តទុកដាក់ស្ដាប់កម្មវិធីរបស់ CMN ក៏ដូចជាកម្មវិធីរបស់សំឡេងម្ចាស់ឆ្នោតនៅក្រៅប្រទេសហើយមួយអលើទៀតក៏សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជំនាញគ្រប់លោកដែលកំពុងតាមដានស្ដាប់ផងដែរគឺតាកតងនឹងជំនួយដែលសួរតាតាឱកាសដែលសេរ៉ុកនឹងឱកាសនិងឧបសគ្គយ៉ាងណាខ្លះទីមួយគឺខ្ញុំកណាចង់ជាថាពីការអ្វីក៏ដោយគឺតែងតែមានឧបសគ្គហើយក៏ជាឱកាសដែរធម្មតាយ៉ាងថាតាខ្មែរយើងសាមញ្ញនិយាយថាយើងចាញ់ពីក្រៅផ្ទះគឺយើងច្បាស់ជាតែជពប់ជើងឬក៏ទៅពលឺថ្ងៃក្តៅឬក៏ហើយខ្ចោលបោកទៅត្រូវភ្លៀងយើងគិតមិនរួចទេយើងធ្វើអ្វីក៏ដោយវាតែងតែមានស័ក្តិតែដើម្បីជាអំពីឆន្ទៈហើយនឹងមរណីរបស់យើងគឺយើងនៅតែតស៊ូបន្តគឺសម្រាប់ឱកាសដែលសេរ៉ូឥឡូវខ្ញុំកណាននិយាយពីឱកាសមុនគឺជាចំបាច់មួយគឺយើងត្រូវយល់ថាយុគបច្ចុប្បន្ននេះគឺជាយុគលោកាវត្តឬក៏ខ្មែរយើងនិយមប្រើពាក្យថាសកលភាវូបនីយកម្មគឺក៏ផ្សំលេហៅថា globalization គឺពេលនឹងឯងតែពិភពលោកហ្នឹងគឺថាដូចជាវិញថ្លុងតែមួយជាមួយគ្នាពីដើមពិភពលោកហាក់ដូចជាឆ្ងាយដាច់ពីគ្នាណាដោយថាអាទ្វីបអាស៊ីនោះឆ្ងាយពីទ្វីបអឺរ៉ុបហ្នឹងទៅគឺឆ្ងាយពីទ្វីបអាមេរិកហ្នឹងទៅឆ្ងាយពីទ្វីបអាហ្វ្រិកហ្នឹងដែរតែឥឡូវអត់ទេឥឡូវលឿនណាតែធ្វើអំណើតាមយន្តហោះដូចក្រុមកាណាដូចជាព្រះអង្គជាប្រតិកម្មនៅទីនេះតែយើងទៅសក់ខ្មែរគឺយើងចំណាយពេលប្រហែលជា20ម៉ោងទៅតាមយើងបដូរយន្តហោះហ្នឹងចាំយូរឬចាំឆាប់ដូច្នេះវាកាន់តែជិតរកគ្នាមែនទែនតែពីដើមអត់ដែលមានអញ្ចឹងទេហើយមួយទៀតគឺបណ្ដាញទំនាក់ទំនងដែលយើងហៅថាផ្នែកទឹកជាទឹកឥឡូវហ្នឹងគឺយើងទាក់ទងគ្នាស្រួលតាមទូរស័ព្ទមានអីយើងក្រឹងទៅយើងអាចនិយាយគ្នាបានតែឥឡូវយើងអាចមើលមុខគ្នាបានទៀតយើងអាចខលគ្នាតាម Facebook អាចខលគ្នាតាមបណ្ដាញ LINE ឬក៏បណ្ដាញផ្សេងៗយើងអាចមើលមុខគ្នាបានទៀតបណ្ដាញ Skype ជាដើម
ដូច្នេះការទំនាក់ទំនងគ្នាការដែលយើងធ្វើព័ត៌មាននិងការផ្ដោះដូរព័ត៌មាននឹងគឺលឿនមែនទេអ្វីដែលសំខាន់នឹងគឺទាក់ទងនឹងជាពលរដ្ឋជាពលរដ្ឋនឹងគឺនឹងធ្វើដំណើរចេញចូលក្រៅប្រទេសនឹងច្រើនហើយធ្វើដំណើរទៅសិក្សារយៈវែងរយៈខ្លីឬក៏ធ្វើការច្រើនហើយបងប្អូនខ្មែរយើងមួយភាគធំមកនៅប្រទេសទី3ហ្នឹងតាមការកិច្ចដែលយើងថាតែជនជាតិខ្លួនប៉ុន្តែមួយភាគធំមួយទៀតក៏គាត់មកតាមរយៈការចង់ដូរទីជំនៅដើម្បីប្រកបទីតាំងថ្មីទៅផ្សារទៅតាមការយកឃើញនេះហើយទោះយ៉ាងណាក៏ដោយផ្នែកយើងនៅក្រៅប្រទេសរស់នៅដោយតាំងទីជំនៅដោយការជាខ្លួនក្តីដោយការមានចិត្តអធិស្ឋានចង់ទៅនៅប្រទេសទី3ក្តីពួកគាត់ម្ល៉េះចោលបោះចោលប្រទេសកម្ពុជាយើងទេតែដែលដែលកណ្ដាលលើកឡើងថាឱកាសនៃសកលភាវូបនីយកម្មនេះគឺចំណេះដឹងថ្មីថ្មីហើយការយកចិត្តថ្មីថ្មីជាពិសេសគឺទៀតពូននឹងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចការចូលរួមអភិវឌ្ឍសង្គមនិងការចូលរួមអភិវឌ្ឍនយោបាយនៅក្នុងកណ្ដាលលើកតែខ្លីមួយគឺពីដើមយើងមិនងាយនឹងផ្ញើលុយទៅស្រុកខ្មែរទេគឺផ្ញើទៅពិបាកតែយើងផ្ញើទៅតាមពួកម៉ាក់មកទៀតដែលទៅស្រុកខ្មែរទៅផ្ញើឲ្យពួកគាត់កាន់យកទៅដើម្បីទៅធ្វើប៉ុនក្តីទៅឲ្យបងប្អូនយើងក្តីនៅស្រុកខ្មែរតែឥឡូវគឺស្រួលណាស់កម្មកខ្មែរយើងនៅកូរ៉េឬក៏នៅស្រុកថៃបងប្អូនខ្មែរនៅអាមេរិកនៅកាណាដានៅប្រទេសផ្សេងៗជាដើមគឺតោះផ្ញើលុយរបស់ខ្មែរគឺវិញឬក៏ Eastern Union ឬក៏ Wire តាមធនាគារលឿនហ្មងនេះជាឧទាហរណ៍មួយក្នុងការជួយអភិវឌ្ឍសេដ្ឋកិច្ចហើយកម្ពុជាយើងតាមរយៈផ្ញើរូបិយប័ណ្ណអន្តរជាតិចូលទៅហើយសូមឲ្យបងប្អូនខ្មែរយើងដែលនៅក្រៅប្រទេសនេះយល់ហើយស៊ីជម្រៅគឺលុយដែលយើងផ្ញើទៅឲ្យបងប្អូនក្តីរបស់យើងណាឬក៏ផ្ញើទៅធ្វើបុណ្យកសាងវត្តកសាងព្រះវិហារក្តីគឺលុយទាំងអស់នោះគឺគេចាត់ទុកថាជា remittance ដែលមានន័យថាជារូបិយប័ណ្ណអន្តរជាតិដែលចូលទៅជួយអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្មែរយើងព្រោះទិសដៅសេដ្ឋកិច្ចគឺជាការវិលវល់នៃdemand and supply ឬក៏យើងនិយាយថាតម្រូវការហើយនឹងកាត់ពងនៅក្នុងស្រុកប៉ុន្តែបើមាន demand and supply វាតម្រូវការនឹងការកាត់ពងពីក្រៅស្រុកចូលទៅថែមទៀតធ្វើឲ្យសេដ្ឋកិច្ចប្រទេសនោះកាន់តែរីកចម្រើនជាឧទាហរណ៍ដូចជាប្រទេសហ្វីលីពីនជាដើមប្រទេសហ្វីលីពីនសេដ្ឋកិច្ចរបស់គេរីកចម្រើនកំណើនរបស់គេចម្រើនចង់ 40% គឺដោយសារលុយរូបិយប័ណ្ណដែលប្រជាជនហ្វីលីពីនដែលធ្វើការនៅក្រៅប្រទេសញ៉ាបញ្ចូលទៅនឹងមិនមែនថាទៅចូលឃ្លាំងរដ្ឋាភិបាលទេគឺផ្ញើទៅឲ្យបងប្អូនញ៉ាទៅឲ្យសាច់ញាតិក៏ដូចជាទៅធ្វើបុណ្យទានថាលុយហ្នឹងឯងវាធ្វើឲ្យសេដ្ឋកិច្ចវាដើរវាមានធម៌ពលវានិយាយចឹងណាដូចឥណ្ឌាដូចគេដែរធ្វើឲ្យសេដ្ឋកិច្ចវាដើរមានធម៌ពលដោយសារកញ្ញាពីប្រជាជនមកគេនៅក្រៅប្រទេសចា៎កម្ពុជាយើងវាស្រាវជ្រាវរកឃើញថាជាង100លានដុល្លារក្នុងមួយឆ្នាំតែបងប្អូនខ្មែរយើងនៅក្រៅប្រទេសហ្នឹងគឺបានផ្ញើបញ្ជាក់ទៅនឹងខ្ញុំកណាយល់ថានេះជាឱកាសសេដ្ឋកិច្ចមួយដែលបងប្អូនខ្មែរនៅក្រៅប្រទេសហ្នឹងបានជួយដល់កម្ពុជាយើងនឹងផ្នែកវប្បធម៌យើងហៅផ្នែកសង្គមឥឡូវដូចអង្គជាពិធីករមានប្រជាប្រិយអង្គដែលរស់នៅក្នុងប្រទេសកាណាដានៅទីនេះគឺនៅវត្តវត្តអារាមយើងប្រសង់ចូលរួមផ្សព្វផ្សាយព័ត៌មានតែធัวទេគឺផ្សព្វផ្សាយវប្បធម៌ខ្មែរគាត់ថានៅវត្តនឹងមានលើកទង់ជាតិខ្មែរមានលើកទង់ជាតិពុទ្ធសាសនាហើយនៅចិត្តផ្លូវធំទៀតមួយថ្ងៃនឹងគឺមានឡានបើករាប់ពាន់រាប់ម៉ឺនឡានរថយន្តបតិជនជាតិនៅទីនេះជាតិស្ដេចសក៏ដូចជាជាតិមាននេះ
khởi rồi cái khởi cái score Campuchia làm vậy này thì chúng ta cái chỗ mà nó qua tiết chỗ mà chỗ đúng phương quân của dương tiết nó á dương sắp sai và bắt thua môi từ lung từ liếng á hay xưa ta vọt ông rồi đây dục vọt và vọt mà dương ông của xong thế là thay đặt của ông là mình không lộ vọt ở nướng cứ sắp sai và bắt thua chúng ta miên rồi thả bán mai sắp sai nó chui đấy tam hiệu mà nó đang cứ khó ở bên chui thì và có thể thấy về cái chuỗi cái xung tâm cả thấy cái chuỗi tạm cả lắc lắc thì chuỗi ấy ta ta vẫn mua để ta lấy từ chất vẫn nó chuỗi rúm sai vào thua thay cái hôm nay dưỡng dưỡng sai vào thua dưỡng để là thả ba dưỡng mình đại lục đại chuỗi ấy đây là những ai xong thêm tiếp vào mình chuỗi cái xong thêm rồi nên cái hào ta chia ca vi này vô sai vào thua oi bởi tiết chết cả một chia dưỡng muối ta แต่รถไฟบาลขมายอเมียนจำนายมือกะมีเซนพองนี่คือสำคัญนะยังเกิดเมื่อวัดมาเยอะในโรนากราบเตนึงเมียนชอนนะเมียนจองรบปวนรบเมินวัดไอสามตุ๊ดเมียนมันอาเจมันดอหกสับหรือก็หาสับสามตุ๊ดพองไอสามตุ๊ดก็มันจีเนปไซว่าปะทอได้สามตุ๊ดเพียงจันทึกกาจวบจิตตรงหนึ่งสติกเกจจิตตรงโยบายจระតែវត្តនេះដើរតួនាទីផ្សាយវប្បធម៌ផ្សាយបញ្ហាសង្គមច្រើនហើយវត្តមួយភាគធំបើកបង្រៀនភាសាខ្មែរទៀតដើម្បីឲ្យកូនខ្មែរដែលកើតនៅក្នុងតំបន់ហ្នឹងអាចរៀនភាសាខ្មែរក៏ដូចជាបរទេសគឺរៀនភាសាខ្មែរដែរហើយភាសាខ្មែរហ្នឹងជាអង្គមួយនៃវប្បធម៌សំខាន់ហើយវត្តបានផ្សព្វផ្សាយនឹងបានបញ្ជ្រាបដល់គ្រប់ទិសទីខ្ញុំកណារគឺថានេះជាឱកាសក្នុងការផ្សព្វផ្សាយសង្គមហើយមួយទៀតគឺផ្នែកនយោបាយផ្នែកនយោបាយគឺសំខាន់ណាស់គឺតែកម្ពុជាយើងធ្លាប់តែហែកគួរគ្នាប៉ុន្តែដល់ឆ្នាំ1993ពេលដែលអង្គការសហជីវិតគេចូលទៅអន្តរាគមហើយជួយជឿឆ្អើរហើយរៀបចំការបោះឆ្នោតហើយយើងគឺយើងបានមានរដ្ឋធម្មនុញ្ញថ្មីមួយដែលអតិសន្ធិឡើងដើម្បីលើកតម្កើងសិទ្ធិមនុស្សលើកតម្កើងនីតិរដ្ឋហើយនឹងលទ្ធិប្រជាធិបតេយ្យប៉ុន្តែដែលសំខាន់ហ្នឹងគឺខ្មែរនៅក្រៅប្រទេសត្រូវបានគេរាប់រងបោះសិទ្ធិឲ្យចូលរួមរបស់ឆ្នោតចំណុចនេះដែលយើងឃើញថាប្រជាពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសហ្នឹងជួបនៅឧបសគ្គត្រូវបានគេដកហូតសិទ្ធិហើយចំណុចនេះឯងដែលយើងឃើញថារាជរដ្ឋាភិបាលកំពុងតែរំលោភសិទ្ធិទីមួយគឺរំលោភទៅលើមាត្រាក្នុងរដ្ឋធម្មនុញ្ញដែលនិយាយយ៉ាងច្បាស់ក្នុងការផ្ដល់សិទ្ធិចូលរួមផ្នែកនយោបាយដល់ខ្មែរទាំងអស់ដូចខ្មែរនៅក្នុងស្រុកក្តីខ្មែរនៅក្រៅប្រទេសក្តីនឹងរំលោភហើយព្រោះអីមិនអនុវត្តតាមអនុវត្តតែឲ្យខ្មែរនៅក្នុងប្រទេសនឹងបានចូលរួមមកឆ្នោតប៉ុន្តែមិនអោយខ្មែរក្រៅប្រទេសចូលរួមហ្នឹងបានន័យថារំលោភហើយបានន័យថាមិនអនុវត្តតាមរដ្ឋធម្មនុញ្ញហើយហើយមួយទៀតគឺនៅពេលដែលកម្ពុជាយើងចូលជាសមាជិកអង្គការសហជីវិតយើងបានសញ្ញេចុះហត្ថលេខាកិច្ចព្រមព្រៀងមួយអង្គការសហជីវិតហ្នឹងច្រើនណាស់ដល់ផ្នែកអភិវឌ្ឍមានជាភាពនិរន្តរភាពមានសមភាពគឺក៏ជា development goal millennium goal អីចឹងតាមវត្តគោលទឹកដៅអសវត្តថ្មីអីចឹងតែមួយទៀតគឺឯកកម្មជាយើងរដ្ឋាភិបាលចុះកិច្ចព្រមព្រៀងក្នុងការគោរពសិទ្ធិចូលរួមក្នុងនយោបាយរបស់ពលរដ្ឋខ្មែរយើងដែលចាត់សិទ្ធិជាសកលនឹងសិទ្ធិនយោបាយហើយយើងចុះកិច្ចសន្យាជាមួយអង្គការសហជីវិតប៉ុន្តែរដ្ឋាភិបាលយើងអត់ធ្វើអត់ធ្វើឬអត់អនុវត្តតែមកនៃយើងក៏ហកអង្គការសហជីវិតក្នុងការផ្ដល់សិទ្ធិសេរីភាពឲ្យខ្មែរដែលនៅក្រៅប្រទេសហ្នឹងបានចូលរួមនយោបាយឲ្យបានទលំទលាយខ្ញុំណាឃើញចំណុចហ្នឹងគឺជាការដើរបញ្ច្រាសទឹកដើរបញ្ច្រាសទឹកនៃអ្វីដែលយើងបានប្រកព្រៀងសន្យាជាមួយគេប៉ុន្តែយើងអត់មិនអនុវត្តអនុវត្តហើយជាការដើរបញ្ច្រាសទឹកទាំងទៅច្បាប់ផងជាការដើរបញ្ច្រាសទឹកទាំងសកលភាវូបនីយកម្មផង
គឺជាចំណុចសំខាន់នេះគឺអ្វីដែលជាឱកាសនិងជាឧបសគ្គខ្ញុំកណាមើលឃើញហើយសូមឲ្យបងប្អូនព្រះរាជធានាគ្រប់អង្គជួយយកទៅពិចារណាទាំងអស់គ្នាតើរដ្ឋាភិបាលដែលជាអ្នកកាន់ចង្កូតតម្រង់ទិសអនុវត្តគោលនយោបាយហើយនឹងអនុវត្តឲ្យស្របទៅតាមរដ្ឋធម្មនុញ្ញឲ្យស្របទៅតាមឆន្ទៈក្នុងការចូលរួមរបស់បងប្អូនខ្មែរយើងក្រៅប្រទេសទាំងអស់ពួកគាត់ចូលរួមក្នុងការអភិវឌ្ឍសេដ្ឋកិច្ចដូចដែលបានលើកឡើងការផ្ញើថវិកាយ៉ាងតិចជាង500លានដុល្លារទេក្នុងមួយឆ្នាំការចូលរួមក្នុងការផ្សព្វផ្សាយវប្បធម៌គឺទាំងអក្សរសាស្ត្រភាសាទាំងជំនឿសាសនាគ្រប់បែបយ៉ាងរបស់ខ្មែរយើងនៅក្រៅប្រទេសហើយរដ្ឋាភិបាលនឹងបានជួយកាក់ម៉ាស៊ីនផងហើយនឹងការចូលរួមជួយឆ្អើរក្នុងផ្នែកនយោបាយក៏បញ្ជាក់ថាពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសនេះគឺបានជួយឆ្អើរខ្លាំងណាស់រំលឹកបន្តិចគឺកិច្ចព្រមព្រៀងក្រុងប៉ារីសថ្ងៃ23 តុលា 1991បើមិនមានការចូលរួមជឿឆ្អើរជំរុញបបដាលពីបងប្អូនខ្មែរនៅក្រៅប្រទេសទេក៏ថាជាមិនបានសម្រេចទេតាមចុងកណ្ដាលយុវរបស់ខ្ញុំកណ្ដាលក៏ទៅតូចដែរសម័យហ្នឹងអង្គរដ្ឋតែជាទីក៏អង្គក៏បែរជាមិនដឹងវិញនៅក្មេងនៅតិចពេកពេលនឹងមានបងប្អូនខ្មែរយើងនៅក្រៅប្រទេសនឹងជួយជួយឆ្អើរណាជួយដកដានជួយជំរុញឲ្យមានការបញ្ចប់ការវិវាទការជួងកណ្ដុងដាក់គ្នាសម្លាប់គ្នាទៅវិញទៅមកវិញខ្មែរនឹងខ្មែរហ្នឹងធ្វើឲ្យទេអំណាចក៏ដូចជាអង្គការសន្តិភាពនឹងចូលរួមដើម្បីផ្សះផ្សាកិច្ចព្រមព្រៀងក្រុងប៉ារីសហើយប្រវត្តិការតស៊ូរបស់បងប្អូនខ្មែរយើងនៅក្រៅប្រទេសអបស្កាត់ការឈ្លានពានរបស់បរទេសជាពិសេសគឺប្រទេសវៀតណាមពួកគាត់តស៊ូស្វិតស្វែងធ្វើពលកម្មនៅតាមតំបន់ព្រំដែនខ្លាំងណាស់គាត់លះបង់ណាដើម្បីការពារជាតិដើម្បីឲ្យប្រទេសកម្ពុជានឹងកុំឲ្យបាត់បង់អសញ្ញាណកុំឲ្យបាត់បង់ទឹកដីឬកុំឲ្យរលាយបាត់ពីផែនទីពិភពលោកតែមកដល់ថ្ងៃនេះគឺយើងមើលឃើញជាក់ស្ដែងដូចជាតរណាប្រជាធិបតេយ្យធំធំគឺបងប្អូនខ្មែរយើងនៅក្រៅប្រទេសហ្នឹងចូលរួមយ៉ាងសកម្មដូច្នេះបើយើងនិយាយតាមស្ដីមានវិជ្ជាជីវៈក្នុងការធ្វើវិការមានប្រសិទ្ធភាពក្នុងការដឹកនាំគឺឲ្យតម្លៃណាចលករនេះគឺជាចលករសំខាន់ដែលអ្នកដែលមានចំណេះចេះដឹងអ្នកមានវិជ្ជាជីវៈយល់ហើយលើកទឹកចិត្តដល់លកករបស់ខ្មែរយើងនៅក្រៅប្រទេសទាំងផ្នែកសង្គមផ្នែកសេដ្ឋកិច្ចផ្នែកនយោបាយនេះគួរតែត្រូវបានលើកទឹកចិត្តបន្ថែមទៀតដើម្បីឲ្យប្រទេសទៀតប្រទេសជាតិយើងអភិវឌ្ឍហើយមាននិរន្តរភាពយើងហៅថា sustainability ទៅអនាគតនឹងខ្ញុំកាលណាកាលណាថាមិនស្កាទេរៀងពេកបន្តិចរហូតដល់17 18នាទីនឹងពីសំណួរដ៏អតិទៅនឹងឱកាសនិងឧបសគ្គដែលអូនបានលើកខាងដើមខ្ញុំកណាលោកអូនមានអីបន្ថែមបន្ថយទៀតសូមនិមន្តណានឹងអរគុណច្រើនបងវាគ្មិនហើយដូចញាតិញោមបានស្ដាប់ហើយគឺពិតជាកបោះក្បាយហើយគួរឲ្យចាប់អារម្មណ៍មែនទែនតទៅនឹងឱកាសនិងឧបសគ្គសម្រាប់អង្គការ Deserop ហ្នឹងគឺបញ្ញាបញ្យលតទៅនឹងសកលភាវូបនីយកម្មក៏ដូចជាទំនាក់ទំនងរវាងទ្វីបមួយទៅទ្វីបមួយហើយគឺតម្លៃនៃការអភិវឌ្ឍតទៅនឹងសង្គមតទៅនឹងផ្នែកនយោបាយហើយជាពិសេសគឺផ្ដោតទៅជួយតែប្រទេសខ្មែរយើងតែម្ដងហើយជាពិសេសគឺការតស៊ូពីសម័យមុនហើយសម័យបច្ចុប្បន្នហ្នឹងគឺដើម្បីកុំឲ្យប្រទេសជិតខាងលេបត្របាក់បានហើយជាពិសេសគឺផ្ដល់សិទ្ធិសេរីភាពសម្រាប់ប្រជាជននៅក្រៅប្រទេសមានសិទ្ធិបោះឆ្នោតអញ្ចឹងគឺកម្មវិធីរបស់យើងក៏អរគុណបងវាគ្មិនជាច្រើនគឺកម្មវិធីបណ្ដាញផ្សាយព័ត៌មានកម្ពុជាហើយជាចុងក្រោយនេះក៏សូមជូនមិត្តជូនពរមិត្តអ្នកស្ដាប់ទាំងអស់
ឲ្យមានសុខភាពល្អហើយជាពិសេសគោលបំណងប្រាថ្នាក្នុងឆ្នាំបន្តទៀតក៏ឲ្យសូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាព្រោះ